បើបងប្អូនមិនចង់មានបញ្ហាប៊ិចដល់ទៅ4ដើមដូចឡាននេះសូមធ្វើរឿងពីរយ៉ាងនេះបាទសួស្តីបងប្អូនទាំងគ្នាមានសំណួរជាច្រើនដែលបងប្អូនតែសួរថាសុំឡានថ្មីសោះមិនក៏ឆាប់ខូចប៊ិចលឿនដែរអញ្ចឹងខ្ញុំមកចែកម្លែកពីរសម្រាប់ការថែទាំរបស់ឡានប្រព័ន្ធ Common Rail ម៉ាស៊ូតនេះកុំឲ្យឆាប់មានបញ្ហា បញ្ហាទី1វាអាចបង្កមកពីម៉ាស៊ូតអត់សូវល្អអញ្ចឹងបើសិនជាម៉ាស៊ូតអត់សូវល្អបងប្អូនទាំងអស់គ្នាអាចធ្វើការថែទាំជាពិសេសគឺអាសាដូរតម្រង់ម៉ាស៊ូតឲ្យបានញឹកញាប់ដើម្បីការពារកុំឲ្យមានកម្ទេចមានអីចូលទៅបង្កឲ្យខូចទៅលើបញ្ហាប៊ិចបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការថែទាំ maintenance ទៅលើតម្រង់ដោយឡាននេះផ្ទាល់យើងដូរតម្រង់ដូរអីទៅ បញ្ហាប៊ិចទាំង4ដើមហ្មងអញ្ចឹងយើងអាសាបដូរទៅលើតម្រង់គឺអាចកាត់បន្ថយរយៈពេលវែងសម្រាប់ការធ្វើទុកឬក៏ខូចប៊ិចឡាននេះផ្ទាល់តែម្ដងអញ្ចឹងបងប្អូនអាចអាសាមើលទៅលើតម្រង់ប្រេងម៉ាស៊ូត។